Ini groom Milli ya? Milli. ចោះមកស្ងាត់ទៅគេប្រាំងក្រឹមបើដល់ឯងប្រាំងមានប្រាំងទិញទឹកដើរមកទៅនំអតរីមមកដល់អតរីមប្រាំងវាចេះអឺ MOU ជាមួយក្រសួងទេសចរប្រាំងនំគេហើយកុំទេសចរអតរីមនំគេ